ចឹងទៅមុខនេះ W ហេថយក្រោយ S ហើយឆ្វេង A D ស្ដាំអីចឹងទៅ okay អញ្ចឹង load space ដើរធម្មតានេះអញ្ចឹងលបឿនកវិស mouse គឺយើងអាចតម្លើងបន្ថយនៅអា mouse នេះបាននេះ DPI នេះគឺយើងតម្លើងតម្លាក់ទៅគឺយើងអាចនេះបានហើយ okay កដាលគឺវាមើលអីចឹងទៅនេះគេយើងចុចពីប៊ីតង់អីទៅវា zoom គៀក zoom ឆ្ងាយអីចឹងទៅនេះចាខកកដាលនេះហ្នឹងហើយអញ្ចឹងដល់ពេលអឺដល់ពេល auto click auto click គឺដើរនេះដល់ពេលយើងចុចអាគ្រាប់នេះនេះយើងចុចនេះ okay ឃើញសាប់យកសាប់យកនេះឃើញបាទថ្ងៃនេះខ្ញុំមកតេស្ត Roblox ជាមួយនឹង M9 okay អញ្ចឹងនេះឈុត M9 អញ្ចឹងមាន keyboard ហើយនឹង mouse auto click ហើយនឹងដុំ M9 okay អញ្ចឹងខ្ញុំកំពុងប្រើនេះជាដុំ M9 okay អញ្ចឹងខ្ញុំ connect ចូលជាមួយនឹងទូរស័ព្ទខ្ញុំ okay អញ្ចឹងដូចទាំងអស់គ្នាបានឃើញអញ្ចឹងទូរស័ព្ទខ្ញុំ XS Max អញ្ចឹង version 18.62ហ្នឹងហើយអញ្ចឹង version ចុងក្រោយអីអញ្ចឹងឥឡូវខ្ញុំចូលមក Roblox អញ្ចឹងខ្ញុំតេស្ត Roblox ឲ្យមើល okay អញ្ចឹងនេះចូលមកដល់ហើយអញ្ចឹងឥឡូវក្នុងវីដេអូហ្នឹងខ្ញុំតេស្តវគ្គ Evade មួយហើយនិងវគ្គ Blade Ball នេះមួយ okay អញ្ចឹងដំបូងខ្ញុំតេស្ត Evade មុន okay អញ្ចឹងពេលយើង connect ដុំចូលនឹងទូរស័ព្ទយើងហើយយើងចុចដៃសិនគឺយើងអត់អាច mouse និង keyboard គឺអត់ទាន់ដើរទេហ្នឹងហើយអញ្ចឹងយើងចុចដៃសិននិយាយទៅ mouse និង keyboard ដើរនៅពេលណាយើងចូលដល់ game គឺបានបានវាដើរអញ្ចឹងនៅក្រៅ game អញ្ចឹងគឺយើងចុចដៃសិន okay អញ្ចឹងឥឡូវខ្ញុំចូល game សិន okay អញ្ចឹងឥឡូវចូលមកដល់ game ហើយអញ្ចឹងដំបូងគ្នាយើងចុចដៃសិនទៅនេះអញ្ចឹងអានេះអីចេះវាកំពុង vote អីចឹង okay អញ្ចឹង game ហ្នឹងគឺខ្ញុំអត់សូវចេះលេងទេប៉ុន្តែបើតាមខ្ញុំមើលទៅដូចជា game ហ្នឹងដូចជារត់គេចអីមួយហ្នឹងហើយដូចជារត់គេចបិសាចអីចឹងទៅហ្នឹងហើយអញ្ចឹងឥឡូវយើងចូលមកដល់ game យើងចឹងមកនេះឃើញទេអញ្ចឹងនៅពេលណាយើងចូលដល់ game អញ្ចឹងគឺ mouse និង keyboard គឺដើរមកហ្នឹងហើយ okay ដូចបងប្អូននេះឃើញអញ្ចឹងខ្ញុំរត់ទៅកន្លែងភ្លឺតិច okay មកស្រួលមើល okay អញ្ចឹងនេះ mouse និង keyboard គឺដើរ okay ឥឡូវខ្ញុំមើលខ្ញុំរត់ទៅមុខនេះអញ្ចឹងទៅមុខនេះ W ហេថយក្រោយ S ហើយឆ្វេង A D ស្ដាំអីចឹងទៅ okay អញ្ចឹង load space ដើរធម្មតានេះ load ណាអញ្ចឹង load ដើរធម្មតាហើយដល់ពេលយើងរត់លឿនយើងចុច shift okay យើងចុច shift ទៅរត់លឿនហើយ okay អញ្ចឹង mouse គឺដើរនេះ okay okay អញ្ចឹងឥឡូវខ្ញុំអូស mouse ឲ្យមើលនេះឃើញទេគឺ mouse ដើរហ្នឹងហើយអញ្ចឹងលបឿនកវិស mouse គឺយើងអាចតម្លើងបន្ថយនៅអា mouse នេះបាននេះ DPI នេះគឺយើងតម្លើងតម្លាក់ទៅគឺយើងអាចនេះបានហើយ okay លបឿន mouse ហ្នឹងហ្នឹងហើយអញ្ចឹង DPI ហ្នឹងវាជាលបឿន mouse okay អញ្ចឹងយើងរត់អញ្ចឹងទៅ okay អញ្ចឹងអាហ្នឹងយើងមើលនៅក្នុងដៃអញ្ចឹងបើសិនយើងចង់មើលនៅក្រោយយើងចុចអាដុំនេះមួយមកនេះយើងចាស់ងាប់បាត់ okay អញ្ចឹងដោយសារហ្គេមមិញខ្ញុំចូលទៅងាប់ឥឡូវខ្ញុំមកហ្គេមថ្មី okay អញ្ចឹងវគ្គនេះវាងឹតតិច okay អញ្ចឹងឥឡូវយើងមើល mouse យើងនេះឃើញ mouse យើងដើរនេះអូឆ្វេងអូស្ដាំគឺដើរ okay អញ្ចឹងបើសិនជាយើងចង់មើលនៅក្នុងដៃយើងមើលនៅក្រោយខ្នងយើងចុចកណ្ដាលនេះឃើញទេយើងចុចកណ្ដាលមកប៉ឹកហ្នឹងទៅហើយយើងចុចមកប៉ឹកទៅគឺយើងឃើញនៅក្រោយខ្នងហើយអញ្ចឹងយើងអាចរត់នេះឃើញទេអញ្ចឹងចុច shift ទៅវារត់លឿនអីចឹងទៅយើងចុច load វា space អីចឹងទៅហ្នឹងហើយហើយដល់ពេលយើងបើក7អក្សរ Q អីចឹងទៅហ្នឹងហើយអញ្ចឹងអាហ្នឹងពេលយើងយកទៅយើងព្រាវទៅនេះគេ Q 7អីចឹងទៅអញ្ចឹងឥឡូវមិនសាកលេង okay អញ្ចឹងនេះរត់យើងចុច space ទៅវារត់លឿនហ្នឹងហើយយើង load load ធម្មតា okay បើក7អក្សរ Q ហ្នឹងហើយ okay ហើយដល់ពេលយើងចុច mouse នេះយើងចុច mouse ស្ដាំអា mouse mouse ឆ្វេងវាអីណា slide អីចឹងទៅហ្នឹងអញ្ចឹង key វាគេគេ set ឲ្យយើងស្រាប់អស់ហើយយើងគ្រាន់តែយកទៅគឺលេងយកហ្មងហ្នឹងហើយ okay យើងគ្រាន់តែចំណាំទៅថា key ណាវាជាអីជាអីចឹងទៅគឺបានហើយ okay អញ្ចឹងនេះខ្ញុំលេង Evade okay នេះគឺដើរ okay អញ្ចឹងវគ្គនេះស្អីចេះអូងាប់បាត់ okay អញ្ចឹងវគ្គហ្នឹងខ្ញុំលេងប៉ុណ្្នឹងសិនឥឡូវខ្ញុំចេញទៅវគ្គផ្សេងសិន okay អញ្ចឹងឥឡូវខ្ញុំចូលទៅ Blade Ball នេះម្ដង okay អញ្ចឹងហ្គេមហ្នឹងគេអាសាលេងអញ្ចឹងហ្គេមហ្នឹងគេគេលេងច្រើន okay អញ្ចឹងឥឡូវខ្ញុំចូលតេស្ត okay okay អញ្ចឹង Blade Ball គឺដើរនេះឃើញទេអញ្ចឹងនេះទេឆ្វេងស្ដាំគឺដើរធម្មតានេះ okay អញ្ចឹងខ្ញុំបន្ថយ DPI ទីសារវាលឿនពេក okay អញ្ចឹងនេះឆ្វេងស្ដាំ okay អញ្ចឹងដល់ពេលយើងចុចកដាលគឺវាមើលអីចឹងទៅនេះ okay យើងចុចពីប៊ីតង់អីទៅវា zoom គៀក zoom ឆ្ងាយអីចឹងទៅនេះចាខកកដាលនេះហ្នឹងហើយអញ្ចឹងដល់ពេលអឺដល់ពេល auto click auto click គឺដើរនេះដល់ពេលយើងចុចអាគ្រាប់នេះនេះយើងចុចនេះ okay ឃើញសាប់យកសាប់យកនេះឃើញអញ្ចឹង auto click គឺដើរអញ្ចឹងឥឡូវខ្ញុំសាកលេងសិននេះខ្ញុំសាកលេងមួយហ្គេមពីរហ្គេមសិន okay អញ្ចឹងអា Blade Ball ហ្នឹងដូចជាយើងចុចវាយនៅពេលណាបាល់ក្រហមលោតមកយើងងាប់បាត់លឿនពេក okay អញ្ចឹងនៅវីដេអូហ្នឹងខ្ញុំតេស្តបានប៉ុណ្្នឹងទេហើយបើចង់ឲ្យខ្ញុំតេស្តវីដេអូទៀតអាច comment នៅខាងក្រោមនេះបានបានអរគុណច្រើន។